ងកុំនុំស្នែចាស់កុំណៃអើបើដាក់ឈ្មោះខ្ញុំ500អញ្ចឹងជួយគ្នាឯងចោល500មេឥឡូវខ្ញុំឡើងចោលទៅចេញអតិពលភ្លាវមេឯងកុំឲ្យគេឌឺដងយើងពេកមានស្អីមានស្អីជួយនេះឈោះចាក់ក្បាត់ដូចលួឥឡូវណាស់ខ្ញុំឲ្យសុទ្ធអូអរគុណនិយាយថាឡើយកុំចង់បានរបស់គេណែណែណែមកនិយាយយើងឲ្យកន្លែងហ្នឹងដែរបងមិនចៃទាំងអស់គ្នាមិនដូចថោកនេះតែចង់ណាថោកណាថ្លៃអាភិឈិលនិយាយថាលោកតកែឯងចែកមកចែកបុកដើម្បីបំបាក់យាយហ្នឹងម្ដងអឥឡូវខ្ញុំនឹងចែកខ្សែកមួយខ្សែបានទេនេះទៅយកពីគាត់ណាយកបាននឹងបោះអ្នកហ្នឹងមកជួយអើយអានេះគាត់ហីណែឯងស្អីហ្នឹងខ្សែកនៅកកគេឯងទៅនេះចាំចាំណោះសន្តានជាចៅចិញ្ចឹមចៅពីចរិតតារបស់អាស៊ីដៃឯងនេះណោះអាប៉ែឈ្មោះអីគេយាយស៊ីមွန်អូហៀតអន្តាយហើយអាស៊ីដៃណែយើងចេញតុងអង់គ្លេសមកមានប៉ុណ្្នឹងដែររូបរាងស្អាតប៉ុណ្្នឹងដែរបែរជាជីចិញ្ចឹមចៅណោះខាងណាគេចិញ្ចឹមមកសិនមនុស្សល្អណោះអ្នកណាចៅអ្នកណាចៅពីណាមកចៅពីណាមកចៅមកដូចមនុស្សចឹងក្មេងកំព្រាក្មេងកំព្រាមកខាងនេះមិនចឹងខោខាងនេះចូលខាងនេះចង់ឲ្យចង់ចូលដៃចូលជើងជាមួយយាយកចាញ់ច្រាស់ហ្នឹងចង់អូទាញចង់អូទាញតែហេតុអីបាច់និយាយឯងប្រឹងអួតមាសម៉េះតែឲ្យនេះឲ្យមែនតែនឬក៏គ្រាន់តែទៅវិញយកវិញឃើញមិនសមវិញឲ្យចឹងដែរទៅវិញយកវិញអស់ហើយយាយចាំមកយាយឲ្យតែអត់មែនកាច់ឈួតអត់ឲ្យវិញឲ្យវិញអូចាំមកជួយរបស់យើងក្រុមគ្រួសាររបស់យើងបើហ៊ានកូនចាស់របស់ឯងហ៊ានប៉ះពាល់ជាមួយនឹងពួកបារវ៉ៅយើងបារវ៉ៅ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 យើងពួកឯងនឹងមិនសល់ដីកប់នេះអកឥឡូវយាយយាយប្រាប់ពីត្រមណាដល់ត្រមណាផ្ទះយើងពីត្រមណាត្រមណាដីគាត់ខ្ញុំចូលយើងណែព្រមទៅពីអាអាងទឹកមកមកដល់អាកន្លែងមាត់ច្រាំងហ្នឹងកន្លែងកំពង់ទឹកហ្នឹងហ្វាកូនឯងមកបានហ្នឹងហើយបានផ្លូវទឹកហែអាដបោកមួយមានពោះពេកហ្នឹងដល់ផ្លូវទឹកដល់លើទឹកហ្នឹងហើយចង់ហែចង់អីមិនជារឿងផ្អាចៅឯងមិនថាមេយើងទាំងងានឯងអារឿងផ្លូវដីស្អីហាមជន់តែជន់អញប្រាប់ហ៎មិនយីមិនមែនត្រូវយាយយាយត្រូវពួកមនុស្សគេអត់ចង់មានរឿងត្រូវហ៎ចឹងយើងយើងនាំគ្នាតែជន់ឲ្យគាត់ដើរចេញពីផ្ទះហ្នឹងអស់ខ្លាចខាងនេះទុំបាញ់ខ្លាំងណាស់ហើយប្រឹងទុំបាញ់ទឹកមាត់ខ្លាំងណាស់អញតែខឹងពេកអញចេញទឹកចឹងអញខឹងពេកអញតែឥឡូវផ្ទះយាយផ្ទះសបាយនៅហ្នឹងអស់ហ៎ឥឡូវយើងចេញទៅយើងទៅណាគេយើងកំពុងនៅលើដីណាគេដីយើងឥឡូវយើងលួចទៅមកយើងលួចអស់មួយណាដីយើងណាដីគេលួចគ្នាមកអូបានហាមចូលអាណាចូលអលីយវៃបានតោះហើយឈោះឆ្លួរក៏ការទៀតណែអាចូលអលីយបើភ្លើងឆេះទៀតតែហ៊ានរត់ចូលដេកខ្ញុំត្រូវហើយយើងមិនចូលយូរសុចិត្តលោតចូលភ្លើងចាំចាំចាំពួកឯងឯងមិនធ្វើដូចយើងទេតោះហាមលួចមើលលោយកលោកច្បាយយើងចូលយើងធត់ឆ្លួរមួយម៉ាត់សិនឆ្លួរអឺមិនអត់ទេអូយគ្រួសារផ្លៃដល់ពីយើងដល់ពីសល់ពីយើងត្រូវការឆ្លួរជាមួយនឹងយាយញ័រណាមួយសិនអូប្រយ័ត្នយាយខ្ញុំយកមាសគប់បែកក្បាលឯងមិនខុសពីចរិតតាឯងចោលម៉ាស៊ីនគ្មានហេតុផលសន្តានរបស់តារបស់ឯងចិញ្ចឹមចោលដឹងស្អីដែរនេះប៉ុន្តែខៃយាយឯងធ្លាប់លួចស្រឡាញ់ជាមួយនឹងតាខ្ញុំងប់ដែរតើឯងកាលពី70ឆ្នាំមុនយើងលួចស្រឡាញ់មែនតែឥឡូវឯង70ឆ្នាំមុនចុះយាយឯងយកគ្នាមកដល់ឥឡូវយាយឯងអាយុ100ចឹងយាយយាយយាយបាំងខ្លួនអត់យាយយើងគ្រាន់បានខ្ញុំយាយក្មេងខ្ញុំសូមផ្ដាមលោកយាយថាផ្ទះរបស់លោកយាយក៏ដូចជាកន្លែងដែលលោកយាយឈរគឺនៅលើខ្ចល់ហាមផោមប៉ះប៉ះហឹមហាមហាមតែមិនចេះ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 ឡាយខោប៉ះណាណាគេគាត់ដីមេយើងណាតនីអលីយណាឥឡូវសួរជន់បងម៉ានឥឡូវជន់បងម៉ាននេះលាមាសបងម៉ានឲ្យជន់ប៉ះនឹងបងម៉ាននេះឯងចាំមើលអលីយហ្នឹងហើយចាំមើលតាហ៊ានមកចតែងកន្លែងហ្នឹងទៀតអញដាំខ្ញែនៅហ្នឹងទៅឲ្យពួកអាបាវព្រាវយើងមកផៃយីមានផ្ទះយើងនៅលើខ្ចល់យីផ្ទះយើងលើខ្ចល់ចាំល្ងាចដល់យើងនាំនេះទៅបាត់ជើងធំនោះឲ្យខ្សោបក់មកអប៉ែហ្នឹងតែនេះលើខ្សោយើងចឹងហ្នឹង500ឆ្លងទៅទៅចាំមើលព្រលឹមឡើងនិយាយពីនេះព្រលឹមឡើងយាយឯងនោមប្រហែលទៅលើតំបន់ផ្ទះមកសាច់ផ្ទះប៉ែហ្នឹងហ្នឹងហើយនោមចាចាតែប៉ែហ្នឹងស្គាល់តែភាពឆ្អែហ្នឹងហើយនិយាយត្រូវនោមខ្ញុំមិនឡើងរួចទៅនឹងកម្លាំងយើងប្រាក់ជិះចាំខ្ញុំបីឡើងទៅនោមបីយាយដល់នោមកុំចត់ដៃគេចត់ដៃគេមកយាយទៅផ្ទះយើងដាក់ថ្លៃតែយាយឯងឆ្លួរមកប៉ែហ្នឹងប៉ែហ្នឹងតែនោះតែយាយនោមយាយឆ្លួរមកប៉ែហ្នឹងតែមើលខ្សែភ្នែកយាយឯងបាញ់បាញ់បរគេរោសឡាញ់ដល់ហើយគេមើលតែតុនភ្នែកយាយតែឯងមិនបានដឹងរឿងហ្នឹងតែត្រេមុខប៉ែហ្នឹងត្រេមុខដូចដូចតាហ្នឹងមែនដូចបែកដាក់តែម្ដងដូចគ្នាហ្មងគឺវាហ្នឹងឯងគឺជាចៅរបស់តាហ្នឹងអូដូចជាមិនដូចគ្នាណា
ឈប់ទៅរដ្ឋការយាយទៅយាយហ្នឹងយាយដូចត្រង់នេះហត់ហត់ហ្នឹងហើយអូយកធាអីអាហារអើយចៅអញវាច្បាច់អញច្បាច់ចៅអញហ្នឹងច្បាច់គឺក៏ផ្លូវយាយណែនោះទេព្រះហើយស្មារតីនេះក៏ផ្លូវយាយឃើញទុនទុនដូចនេះហ្នឹងមានណាទេឃើញខាងនេះគេច្បាច់យាយអស់ហើយខ្ញុំច្បាច់តទៅយាយអូយាយហើយមិនក៏យកជួចចិត្តរបស់យកមានលំឡៃដាក់តាមខ្លួនមិនយាយអញអ្នកមានអញដើរយកតាមអញ្ចឹងហើយនៅផ្ទះអត់មានសល់អីតិចហ្មងអីយកពីក្នុងទូមកអស់ហ្នឹងនៅទូសល់ពីរពីងអូយាយអានេះអានេះស្អីគេហ្នឹងគេហៅអីគេយាយផ្លាទីនសូអីមិនមែនទេអាហ្នឹងគេហៅថាប្រាក់ប្រាក់ហ្នឹងមិនងាយរកបានទេថ្លៃណាស់បងរករយសលឹងអាហ្នឹងគេពេចតែលោកយាយចេញភើពេចមកពីណាអូយាយពេចលមោះដៃយាយនេះអាយុប៉ុណ្ណឹងលែងស្គាល់ពេចស្គាល់មីអស់ហើយយាយធ្វើណែ500ស្គាល់យាយយូរហើយទៅតាមនៅទូមិនក៏ដោយក៏យាយក៏វាមិនភ្លេចដែរបាទជាចៅជាក្មួយប្រុសដ៏ល្អអានេះមិនធ្វើឲ្យចៅស្រីអញនេះអាធីអូយាយអានេះខ្ញុំជ័យពាក់ទៅថានៅស្រុកខ្ញុំគេធ្វើកម្មវិធីការខ្ញុំពាក់ទៅការគេបានទេយាយជ័យពាក់ទៅការនៅស្រុកមួយអាទិត្យអីបានទេយាយអូឯងពាក់មិនទៅនេះស្អាតណាស់ផោះស្រីទេផោះស្រីទេអើខ្ញុំមានម៉ែទេឲ្យពាក់ខ្លួនឯងឲ្យម៉ែវិញណាកថាឲ្យគេសពេចឲ្យចៅមាសអូអានេះដែរខ្ញុំហើយអានោះនោះអានោះអូនអានេះអូនឯងកងដៃអានេះខ្ញុំហើយយាយណាអារយអូអូយកថងអស់ចោលយកអស់អត់មានអីហ្មងយាយនៅក្នុងថងហ្នឹងចាយើងថាវាជាយាយជារាប់អាននៅមួយគ្នាតាំងពីក្មេងក៏មានផ្លេចដែរចាំទីអញរមើលឲ្យទីទុងហៅពណ៌ខ្លះមកយាយយាយអញពាក់យូរវាហៅមកក៏ដែរអ្នកហ្នឹងមានគេថាអត់ហៅណាណាស់យកកន្ទុយកវលអូណែយកសំកាក់កអលអីសំកាក់ល្អិតយកអាទុកកតៃទុយទុកទុកពាក់ជួយយាយសួរថាអត់មានសល់ខ្សែកសល់អញ្ជៀនសល់អីពីប្តីយាយមកខ្លះខ្ញុំអីខ្លះអាហ្នឹងយាយទុកពាក់ពេលស្វែកខ្ញុំណាស់បាទឥឡូវបើថាអត់មានអីឲ្យខ្ញុំឲ្យតែឆ្នាំងសាអីក៏បានយាយយកមានឯងអញសួរមួយទៀតអាល្មៀតនេះឲ្យដាំក្រោយទៀតមកយើងមកដាំគុកមុខនេះពីណាដាំដាំផ្កាល្មៀតពីណាយាយនឹងមកយាយពីអ្នកនឹងមកអាខ្សែខ្សឿនល្មៀតទេលោកយាយស្អីគេណាដាំផ្កាតាមិនចេះជាងអញអញអាយុ70អញស្គាល់ដល់ល្មៀតយាយយាយអញចាំវិញយាយខាផ្កាទេនឹងខ្ញុំដាំផ្កាទៅយើងថ្ងៃក្រោយដាំដល់ល្បងយាយដាក់មកផ្ទះមកលោកយាយអីចៅមុននឹងនិយាយចៅសុំសុភះលោកយាយ3ដងពុយពងល្អម៉េចពុយពងល្អធ្វើចៅអញឆោតដែរយាយយាយគ្នាតល់ហ្នឹងហើយយាយប្រាក់ថានឹកក្រោយមិនលួចទេចាំចុះបានទេចាំខ្ញុំចុះមានប្រាក់ទ្រព្យសម្បត្តិយាយទាំងអស់ហ្នឹងមិនស្មើនឹងរបស់មានតម្លៃមួយរបស់ចៅទេស្អីកុំមើលមកចៅថាចៅក្រថាចៅធ្វើចៅហ្នឹងតែសារចៅមិនហ៊ានលក់របស់ហ្នឹងវាមានតម្លៃធំពេកឃើញគេមួយយាយអើយស្អីគេសុំបើកភ្នែកធំធំរបស់គ្នាបើកភ្នែកធំកុំភ្លេចភ្នែកយាយជូតអាចភ្នែកចេញរបស់នេះពេលដែលយាយឃើញពេលដែលអូនទាំងពីរឃើញគឺអ្នកណាក៏ចង់បានដែរបើសិនជាអូនឃើញបើអូនស្រាប់នោះស្រាប់ភ្លាមងាប់ហ่าមកអូនប្រកាសជាចង់បានយាយទាំងពីរចេញទៅក្រៅសិនបាច់មើលឯងយាយឯងចង់មើលដែរសុខសឿនទៅជូនដងសិនអូយទៅឥឡូវសិនបិទភ្នែកទាំងអស់គ្នាសិនបិទភ្នែកសិនបិទភ្នែកសិនយាយចាំងភ្នែកហេបិទឲ្យលួចមីឯងមែនបិទអត់បញ្ហាទេយាយយូរមែនបិទនៅបិទហើយចាំយកបើកយកបើកអឺ1 2 3 អូយយ៉ាមានពុះមានបោចូលចមោណាយើងមកលាវអីចឹងជប់ចាស់ជប់អីក៏រប់ចឹងវាល្អអឺលោកដែរស្វាយមេឃល្អណាស់នៅពេលនេះលោកយាយក៏នៅទីនេះលោកសេដ្ឋីតូចក៏នៅទីនេះបិទមកសិនលោកយាយហើយខ្ញុំមកមានកាយយើងវាថាមិនសូវជាចង់មកចាញ់ណាដាក់ជើងចោលអញគួយចិត្តចោលអញក៏ឆ្លើយមែនចាស់មេមនុស្សក្មេងមេមនុស្សគួយដាក់ជើងសួរគុំអត់ទីប្រាយាយវាចង់សួរគាត់ថាកុំឲ្យថាលបងភូផងជាមួយយើងមិនវារាប់អានគ្នាតាតាណាបាត់ហើយ
្លាប់ហើយបានស្លាប់ចៅរោគរោគស្អីខ្លាំងយាយជួយអញនៅរស់យាយសេងកាយយាយចាក់ថ្នាំយាយកណ្ដាលតែយាយដាក់នឹងចៅមែនយកក្រុមពេជ្រចោលដុំថ្មអាយយកដុំថ្មចោលក្រុមពេជ្រតាអីដែលនិយាយអីពីយើងទេគាត់ថាខ្ជិលថោគាត់មិននិយាយពីយាយទេស្លាប់ហើយឌីនអញថោទៀតយាយថោមែនអានេះចៅលបអុយអានេះហៅផ្គរមីកូនមិនចិត្តយាយត្រង់អានេះយាយយាយនេះឲ្យយាយដោតដោយតលហ្នឹងមកទៅកាយយាយហៅខ្ញុំមកអានេះហៅបាទអានេះហៅស្រួលស្រួលអត់ថាយីថាហៅហ្មងតៃពីនិយាយអីអ្នកហៅហ្នឹងយីព្រោះខ្ញុំទៅហៅហ្មងមួយភ្លែមមិនក្រែមនឹងណាថោយីលោកយីហេតុអីបាននិយាយនៅតែសុខភាពល្អយីកាលពី50ឆ្នាំមុនយីបានជួបជាមួយនឹងតាអិសីនៅក្នុងលាអាងក្នុងមួយដែលយីបានញ៉ាំនៅរឹសឈើនោះដែលធ្វើឲ្យយីនឹងមានផាសុខភាពមានសុខភាពល្អជឿទៅឆាប់ចប់ជឿទៅឆាប់ចប់ចង់ហូបដែរទេបាទទីពួកគេថាសុខភាពល្អគឺដោយសារតែទទួលបានជីទឹកនឹងហូរមកពីប្រគុណអញ្ចឹងទៅវាសុខភាពល្អមែនយាយអូផឹកទឹកប្រគុណដើមនឹងខ្ញុំស្គាល់ដើមផ្លែងអារយចាត់ការអាពីដាក់គ្រួយណែស្អីចាត់ការស្អីចាត់ការអេលើស្គាល់មកអារយតែខ្ញុំទៅនិយាយពីរនាក់ហ្នឹងអាយុសល់តែប៉ុណ្ណេះម៉េចអាយុខ្លីចាត់ណែប៉ុណ្ណេះអត់ពេលយាយប៉ុណ្ណេះយើងអ្នកអំរើគេនេះកុំឆ្លើយជាមួយអញលោកប្រុសតូចសេដ្ឋីនេះវើយអត់ហ៊ានវត្តប្រមាថលោកប្រុសតូចនេះអស់អីនិយាយទៅអស់ហើយកាជះនិយាយមកណែកាជះពីនេះអស់អីនិយាយទៅអត់មានអីធ្វើនិយាយបងល្អណាស់លោកនិយាយទៅឆាប់អស់ហើយអ្នកទាំងអស់គ្នាអំបាញ់មិញខ្ញុំបង្ហាញម្ដងតែចង្រៃអីអាប៉ែនោះមកឥឡូវខ្ញុំសូមបង្ហាញទៅលោកសេដ្ឋីតូចបង្ហាញទៅលោកយាយជាអ្នកមានគុណរបស់ខ្ញុំដែលខ្ញុំលួចមិនបានសម្រេចកាត់កតោចូលកាក់កតុយចោលឥឡូវនេះខ្ញុំសូមបង្ហាញរបស់មានតម្លៃមុននឹងបង្ហាញរបស់មានតម្លៃខ្ញុំសួរអត់បានបង្ហាញទេអញមួយជីវិតនេះរបស់មានតម្លៃខាងនឹងគឺយើងចង់ដឹងខ្ញុំសួរកាន់យាយឯងតិចហៅយាយឯងចុះជាប់សាច់ឈាមមួយយាយអត់អត់មានជាប់ទេខ្ញុំចោលមកលួចក៏យាយសាច់ឆ្ងាយឯងចុះដាក់ឲ្យនេះនេះយាយពីរនាក់នេះហ្នឹងចៅស្អាតតែយាយបាញ់យាយតោះយាយពុទ្ធទឹកយាយចាក់ចូលសាកានៅពេលនេះសាកាខ្ញុំសួរយាយនេះអ្នកមានខ្លាំងហ៎អត់បានម៉ូតពាក់ខ្សែកដូចតាកប៉ោងមានអូយាយយោយាយយាយខ្សែកទាំងម៉េចយាយយាយយាយខ្សែកវាអត់ចេញមកអត់អំណាចទេយាយវាមានលុយកាក់វាច្រើនវារងឲ្យវាខ្ជិលនឹងចាយទៀតពេលខ្លះដើរដាក់នៅមុខទ្វារចោលនឹងបយួរចោលអាណាយោយោយោឲ្យមានបានទៅចាយគ្នាមានអញ្ចឹងយើងវាមនុស្សវាមិនអានយើងអត់ចិត្តចិត្តក្រហើយចិត្តក្រណែសូមសួរលោកសុថៃតូចថាមានស្គាល់ទេយាយខ្ញុំក៏រកគាត់ហៅសុថៃតូចថាទៅធ្វើអីធ្វើម៉េចអីសុថៃតូចលោកសុថៃតូចស៊ីដៃឥឡូវនេះអ្នកទាំងអស់គ្នាអូកាត់កាត់មកលឿនលឿនមកជីវិតអត់មានវាយស្មាហ្មងផាត់សបហ្មងទៀវបងលោកសុថៃតូចរឿងភៀកមកកញ្ជះទាំងពីរលោកយាយសំសំជាមែនតើបើអញគិតជាហែងអាចណាស់ថ្លៃណែណែ50ខ្ញុំបាទសូមជម្រាបថារបស់ទឹបនេះគឺអ្នកទាំងអស់គ្នាមិនដាច់ជួបទេរាប់ពាន់ឆ្នាំមកហើយអឺចឹងអញចង់ជួយមាញ់យោអីយីកាលពី5ឆ្នាំ5000ឆ្នាំមុនមានផ្កាយមួយធ្លាក់មកជឿប្អូនមែនទេពួកអេលៀនឯងគឺមានជាងធ្វើដែកមួយគាត់បានយកបន្តិចតែធ្លាក់ពីផ្កាយនោះយកមកធ្វើជាកវលបានពីរវាមិនដាច់យកបន្តិចផ្កាយយកមកធ្វើកវលហ៎បន្តិចឯផ្កាយនោះវាធំគេយកអស់បែរសន្តិកឯងពេលនោះកវលមកចំហៀងនោះគឺធ្លាក់ទៅលើប្រទេសចិនត្រូវបានខ្សែស្រឡាយឬជំងឺចិនគេយកតំពាក់ឲ្យតែមកចំហៀងទេភាគទី5សូមរីឯមកចំហៀងទៀតគឺគេទម្លាក់មកនៅប្រទេសរបស់យើងឥឡូវនេះគឺស្ថិតនៅក្នុងដៃរបស់ខ្ញុំអត់មានរំភើបអត់មានរំភើបដូចអត់មានរបស់មានតម្លៃសោះមានអូយចៅសំណងក្នុងរយៈពេលប្រហែល10 20ឆ្នាំកន្លងនេះខ្ញុំមិនដែលលៀងទឹកមិនដែលដកខាត់អ្វីទាំងអស់ទើបវាខ្មៅខ្មៅហាហាបើមានតម្លៃឯងមិនដែលធ្វើចោលទេត្រូវប៉ុន្តែគ្មានសេដ្ឋីណាមួយដែលមានសមត្ថភាពទេទេដោយសារតែវាមានតម្លៃថ្លៃពេកគឺមានតែលោកយាយដែលជាមហាសេដ្ឋីប្រចាំនៅភូមិហ្នឹងនិងលោកសេដ្ឋីតូចទើបឯងមានសមត្ថភាពដេញថ្លៃបានឥឡូវនេះអ្នកណាក៏បានដែរខ្ញុំនឹងដាក់ឲ្យដេញថ្លៃដេញពីប្រមាណដេញ3000ដុំលឹងចុះក្រោយអើឡើងលើចុះក្រោយងាប់ហើយ3000ដុំលឹងហើយដល់3000ដុំលឹងមកឯងស្មានដេញថ្លៃ3កាក់អីឯងឥឡូវដេញ3កាក់ដេញ3កាក់អ្នកសូមលើកដៃមាន200ដល់ពេលហ្នឹងគឺចុះទៅលោកចៃក្នុងកម្មវិធីដេញថ្លៃនេះគឺខ្ញុំជាមេអ្នកទាំងអស់គ្នាគឺត្រឹមតែជាអ្នកចូលរួមប៉ុណ្ណោះ
ឯឡូវយើងមិនចង់ស្ដាប់សម្ដីរបស់ឯងទេអត់ចង់បានស្អីកង្វល់អីទេយើងដេញថ្លៃអូននេះស្មតែចេញភ្លាវយើងណាខ្ញុំ 1,500 ដុល្លារតែចៅស្រីអត់ជាកង្វល់នឹងទៀតទេ 1,500 ដុល្លារ1,500ដុល្លារហ្នឹងក៏អសាមើលសិនចៅស្រីឯងយ៉ាងណាក៏បាន1លានដុល្លារណានេះឥឡូវខ្ញុំបានសុំចាប់ដើម 3,000 ដុល្លារម្ដងមកមកសិចទៅ 3,000 ដុល្លារពីរដងអូលោកយាយនេះមិនមែនរបស់លេងសើចទេលោកយាយ 3,000 ដុល្លារពីរដងអូបានយាយបានសុខល្អតាលោកយាយឲ្យប្រហែល 2,500 ដុល្លារ 2,500 ដុល្លារម្ដងហើយបានជាយាយនឹងបែរសវលុយហ៊ានមែនហើយតម្លៃដាក់3,000នេះណា 3,000 មកយាយដេញចុះវិញវាមិនប្រកាសថាវាច្បាស់អត់ទេអញ្ចឹងយើងដេញចុះណាដេញថ្លៃចុះខ្ញុំមិនលះហាមងប់ហីអើយកតាមយាយទេអូអាជឿលក់សាចោលយើងមិនថោកដេញឲ្យជន់តម្លៃជាមួយយាយនឹង2,000ដុល្លារ 2,000 ដុល្លារមានអ្នកណាហ៊ានទេបាទខ្ញុំឲ្យ 3,500 ដុល្លារណែបានលុយមកដល់ណាគេជះគេដែរចេះដេញនឹងខ្លាចបានហើយឃើញខាន់អស់កាប់គួរ3,500ដុល្លារហើយឥឡូវ2,000ហ៊ានអត់2,000ដុល្លារម្ដងអញ្ចឹងដេញដែរយាយអីឯងបានលុយប៉ុណ្ណាសុខសឿនលុយលោកយាយពាក់បាត់ខាងខែឲ្យទៅអេអានោះផ្សេងកុំមកទេអីទុកចាំខ្លួនឯងដេញស្អីអត់ទាំងមានលុយបង់ថ្លៃជួលផ្ទះជួលឲ្យប្តីបងហ្នឹងអាស្មត់ឲ្យដេញថ្លៃយកទៅមើលលោកយាយតា2,000ដុល្លារពីរដង1,500កាន់តែថោកមិនម៉ា1,500ដុល្លារម្ដង1,000ដុល្លារគីចូលជិះកាន់តែថោកមែនទេអាយអត់តែរាប់ដងទៀតឡើងពួកយើងដេញឡើងទៀតហ៎ពួកយើងដេញតម្លៃនេះគឺមើលតាមមុខអ្នកកាន់1000ដុល្លារ3ដង5300លក់ផ្ទះក៏អត់មានបាន5300ដែរខ្ញុំឡើងជឿនពេក250ដុល្លារមានលុយអី200អូលោកយាយហ្នឹងថោកមែនតើយាយអើអញឈឺអញទុកអញទុកតាច្រែហើយលោកយាយអាចឲ្យមកអញទុកអញទុកនំអត់កើតទេអញឈឺអញលាក់ពីលើមេឃមកយូរណាស់នំអត់ដោតដីអីយាយតើបាច់តវ៉ាយើងឲ្យចុងក្រោយគឺ5ដុល្លារអស់លទ្ធភាពហើយយាយធំឡើងយក5ដុល្លារអស់ណាអស់100ឯណាអស់100ដឹងពេចអីផងយើងឲ្យឯង600ដុល្លារមកយកទៀតយកលំញ៉ឹងចុះយកទៅថោកបែបជីនេះឲ្យ500អញឲ្យ600គេ5ដុល្លារតាគេ5អស់ដុល្លារអូយចុះយកយើងឲ្យចុះមកឲ្យយកមកដាក់មកឲ្យលើយាយអើ500ដុល្លារបានលើយាយពេលនេះសុំចាក់ឲ្យយាយមួយអូយយាយអត់យាយ6ដុល្លារបាទដុល្លារស្អី600យើងកុំលេបគេថាអណ្ដាតជាអាចកន្លងមានសុកទុកផងដោយសារអណ្ដាតមាត់ហាគឺត្រូវតែកុំឲ្យលេបទឹកមាត់យកមកវិញអណ្ដាតមិនលេបឥឡូវនេះគឺ600ដុល្លារបានទៅលើយាយហើយយាយលក់ផ្ទះខ្ញុំដេញយកតែឯងខ្ញុំដេញបានយាយឯងទៅបើខ្ញុំពាក់មួយជ្រៀងគេថាតោកទៀតងាប់ហ่าមិនប៉ុណ្ណឹង600ដុល្លារអត់ចេះធំទេទីពេលលោកយាយអត់មានលក្ខណៈបងរំលោះទេណាគឺដេញថ្លៃនេះបងផ្ដាច់លោកយាយសំខាន់កាយមីអូនអូមីអូនពាក់ទៅសំណែពាក់ទៅស្តៀងមនុស្សមកឆ្លោះគ្នារហូតអញអើយអ្នកដែលពាក់អានេះគឺមើលមុខដូចមនុស្សភពកាយអញ្ចឹងគឺពួកអ៊ីលៀនអ៊ីលៀនអីអានោះវាមកពីអាចកាយរបស់ថាយកអញដឹងថាទៅឈោកនេះក្រោយខំអេលុយហ៎លោកយាយកុំធ្វើច្រឡំខ្លួនថ្លៃគេនេះមនុស្សច្រើនណាលុយអញក្រោមក្រែឡើងមកលៀនមកលៀនដំណឹងអូឥឡូវប្រាប់ចោលបាត់ប្រាស់ស្អីគេលុយនៅក្រោមក្រែចោលបាត់មកលៀនដំណឹងយាយជួយអានោះជប់ឡើងអត់ទេគេលោកយាយទៅប្រាប់លុយនឹងក្រោមក្រែអាពីនោះចាំលួចខ្ញុំសួរលើចុងក្រោយអត់មានពូចោលទេខ្ញុំសួរលើចុងក្រោយបាទចៅលោកយាយទាំងពីរអង្គាហ្នឹងបន្ទប់មួយណាខ្ញុំខាងមុខឯងអញ្ចឹងពូម៉ាក់អញពូម៉ាក់អញសុំខ្ញុំប្រាប់អ្នកផ្ទះផ្សេងហោះខ្សឹកសឿនឯងអើទៅហើយទៅពូម៉ាក់ឯងឈួតឯងយកទៅធ្វើបុណ្យមែនពីរពូម៉ាក់ពីរណូម៉ាក់ឥឡូវបើសិនជាបាននោះមីងសុចមីងសឿនយកធ្វើអីសឹកសឿនតើពូឯងមីងសុចមីងសឿនយកទៅធ្វើអីខ្ញុំធ្វើមេបាឲ្យមកចូលស្អីមិនដឹងខាងសក់នេះមានយកទៅវិញសមឯងអាចមើលណាបើនិយាយទៅបើថាទៅលោមកជូរគ្រឿងតលចំហុយ3អាទិត្យអីនោះបានអុយខ្ញុំចាំដេញយកម្នាក់នោះវាអេអរេយកវាទៅវិញវិញញុំថាណោខ្ញុំថាញុំនិយាយទៅណាយលឿងអេវិញចិត្តឯងទាំងអស់ខ្លួនហើយណែបាទលោកយាយហៅមកខ្ញុំថាប៉ុណ្ណឹងឯងត្រូវឯងដូចអស់កិច្ចការរបស់ពួកខ្ញុំឯងហ្នឹងហើយហ្នឹងហ៎ចឹងសុំជួយលោកយាយចេញអីមិនចេញអូច្រឡំតោះទៅវិញ
នឹងខ្ញុំសុំឲ្យគេដេញឌីថោយ៉ាប់មកអាប៉ែស៊ីយើងអាប៉ែស៊ីដៃមិនខ្ញុំអត់មានជីវធម៌តែខ្ញុំតើបានបានបានសិសំដានស្អីគេសាយើងដូចគ្នាទេស្អីគេ3500រំលឹងហើយគឺមួយថ្ងៃគឺឯងអត់បានប៉ះហើយកាប់តអាចមួនកាប់អាចគោកាប់អាចឆ្កែសិ3500រំលឹងថ្ងៃនេះខ្ញុំទៅទីថាគិតអីយាយលុយខ្ញុំហ្នឹងពីហ្នឹងណាគេកាប់បងមួយបងមួយប្អូនចន្ទីប្អូនយាយពុកថាបង600រំលឹងកាមអានឲ្យលុយតិចសិនមើលគេពុកនិយាយបចៅគេមកថានេះកាត់ជីចៅហ្នឹងមកណាបែបមិនណាគេណាបែបមិនណាគេថាយាយសិនហីតូចឈួតចឹងយាយចូលទៅដឹងឲ្យខ្ញុំមកអីអញកំពុងតែស្រត្រូវស៊ូពួយជាមួយអាមួយហ្នឹងផងអញចូលទៅជីមិតបានណាມັນអាចខ្លាចជីមិតលូត្រាតែខ្ញុំប្រទះគេអត់ទេលូត្រាណាជួបបងស៊ីដូសិននៅណាស៊ីដូអស្គាល់ស៊ីដូទេណាគេស៊ីដូហ្នឹងគឺជាអតីត boyfriend យាយយាយចាំយាយមានគេយកណាចាំស្លាប់ហើយចាញ់ប្រាប់ជំនាន់ហ្នឹងឲ្យប្រាប់មកភូមិទឹកដីហ្នឹងហ៎អញគាត់ទៅដល់ឆ្កែព្រោះហ៎ស៊ីដូដល់តាមអញហៀសខ្លះចង់ហ៎ឥឡូវមានបើថាតានឹងស្លាប់បាត់ហើយស៊ីដុលនៅចិត្តផ្ទះខ្ញុំមួយទៀតមុខស្អាតដូចគ្នាឈ្មោះស្រីងនេះយាយយកអត់យកស៊ីបោអូឈ្មោះរ៉ាញ់ស៊ីនេះស៊ីខ្ទុះសិកសានតែវាត់នៅក្រោយតែយាយលុយអត់ឲ្យខ្ញុំខ្ញុំដុតផ្ទះចោលនិយាយប្រាប់ឲ្យហើយឃើញថាចាទៅផ្ទះចូលក្នុងបន្ទប់ចាក់សោចាក់សោទៅអីហាមដើរចេញក្រៅប្រាប់ឲ្យហើយចូលខ្ញុំទៅផ្ទះម្នាក់មិញបានអីទៅផ្ទះប្រុសចឹងបងមើលតែប្រាប់ប្រុសគេមកផ្ទះយើងនេះយើងឯងវាស្រីពេញកំមុំមកអាយុប៉ុណ្្នឹងឯងត្រូវចេះដឹងចេះកិច្ចការផ្ទះកិច្ចការអីនេះយើងស្រីស្អាតចឹងហេតុទឹកដាក់ពីងឯងមកយាយចុកជើងនេះច្បាច់ជើងហីទៅចេះចេះចេះអញនេះមានចៅពីងនឹងកាត់តាមរោណាគេសំដានអើយនេះបីអ្នកយើងមិនឯងអត់ប្រស៊ីអីធ្វើការមកជុំតែគ្នាចុះខ្ញុំតាមបាញ់តាមមេទៅណាខ្ញុំទៅនឹងនឹងទៅរោអីទៀតមេយើងអ្នកមានបាទសំខាន់សំខាន់គឺសុំតែ3ពេលទេ3ពេល3ពេលឆ្វេងឆ្វេងស្ដាំស្ដាំបាទតែមានដែរលើកទៅសម្បត្តិខ្ញុំអត់អូបាទគឺថាស្មោះត្រង់ស្មោះត្រង់ច្បិតតែកើតមកជាកូនអ្នកក្រក៏ប៉ុតមែនប៉ុន្តែมันមានដៃមានជើងទេជីវិតបាទពោពេញទៅដោយភាពស្មោះត្រង់ស្មោះត្រង់ខ្ញុំតែ2ដងទេខ្ញុំហ៎2ដងនឹងគេទម្លាក់កំហុសខ្ញុំលួចហូបបាយគេទម្លាក់កំហុសតែខ្ញុំកំពុងតែឆ្ងល់បងតា2ទៅការខ្ញុំគឺអត់មានប្រាក់ខែទេហាត់បានចិត្តស្ងប់ធំទៅធំទៅផ្ទះទៅសុខណាស់អាគាត់នោះថាមេឲ្យខ្លះយើងសំបិចក្បិចក្បិចអានោះបើយើងនិយាយអត់ទេបើយើងនិយាយទៅវាជារឿងយ៉ាងណាអំណោយទានពីកន្លែងអំណោយអំណោយទានហើយយើងមកនៅជាមួយអ្នកមានប៉ុនផងយើងរៀងរៀងហើបដែរហើបហើបហើបតែកែរបស់ខ្ញុំនេះរៀងហើបហើបហ្នឹងគឺវាដោយសារវាជួការចៃដន់ទេចៃដន់ទេបាទចៃដន់កដៅកដៅក៏វាអាចនេះដែរលំបាកសោហេសង្ស័យកដៅដើរជើងពីរហេហេកដៅចេះលេងវាណាកដៅហ្នឹងកដៅមែនកដៅជ្រើនេះកដៅតែមួយទេអើមេចង់ចេញចង់ដេញជើងអាសោអាសោមេមកចកោមហ្នឹងខ្ញុំចាក់អាទូហ្នឹងចាក់អត់ត្រូវខ្ញុំយកមាសទៅទុកយកទៅមេអីឲ្យខ្ញុំយកទៅទុកមេបញ្ជាឲ្យទៅទុកខ្ញុំចាក់ឲ្យមើលឲ្យដឹងអញ្ចឹងបាទអានេះបាននិយាយដល់រឿងមាសស្រក់ទឹកមាត់ទេអញ្ចឹងមាសឲ្យមិនស្រក់មិនចង់ឲ្យឃើញដុំអិតមិនស្រក់អាហ្នឹងស្រក់ឈាមវិញតែឥឡូវចូលមកកាន់ផែនការរបស់ខ្ញុំខ្ញុំត្រឡប់មកសុខអំណាចនេះវិញគឺតាគឺដោយសារខ្ញុំមានគំនុំជាមួយនឹងយាយញ័រយាយញ័រយាយញ័រតត្រិចហ្នឹងហីញ័រឃើញដើរតត្រិចអាយុ70ហីហ្នឹងហ្នឹងនៅកើតទៀតហ្នឹង70យាយញ័រហ្នឹងញិញហ្មងក៏សក់ក៏មន់សក់ញ័រញិញគឺតារបស់ខ្ញុំផ្ដាំមិនថាធ្វើយ៉ាងណាឲ្យយាយនឹងអស់ទ្រព្យសម្បត្តិបើចង់យាយនឹងអស់ទ្រព្យសម្បត្តិខ្ញុំផ្លន់ហ្មងផ្លន់ណាផ្លន់គុកផ្លន់ខុសច្បាប់តែឥឡូវមានវិធីមួយបើចង់ឲ្យគាត់ផ្លន់បងតាពីទៅជាប់គុកបាទម៉េចឯងកុំផ្លន់ជាប់គុកនេះយុបលអីកុំឲ្យជាប់គុកហ៎ដុតផ្ទះនឹងខ្ញុំហៅញ៉ៃនឹងតែយើងដុតអាលវែងក្រោយព្រោះឯងជាប់បន្ទប់គេងមកឯទៅពីបងឯងចំណាយអាយុជីវិតខ្ញុំចំណាយមាសក្នុងការទិញសាំងយកមកដុតងាប់ប៉ាងាប់ប៉ាឥឡូវស្មោះស្មោះតែបីខ្ញុំគ្រាន់តែរឿងមួយនឹងបងធ្វើបានអត់
កុំអោយដល់ងាប់ចឹងពេកហីអត់អីទេខ្ញុំដឹកឃើញហើយសូមលោកច្វាយទៅសម្រាប់អត់ធូរអារម្មណ៍ចុះខ្ញុំនឹងបានមិនឲ្យខ្ញុំទៅសម្រាប់ឲ្យអាំងដុតវិញមែនអត់ទេអត់ដុតទេនិយាយទៅមិនឲ្យខុសច្បាប់ទេហ្នឹងហើយយើងធ្វើរវិធីល្អហើយហើយស្រួលតែមើលដូចចង់វាយខ្ញុំអញ្ចឹងអត់មេកូនចៅមានអារម្មណ៍អីចឹងកំពុងតែរវិធីធីសាវិធីសាដើម្បីឲ្យយាយនឹងឲ្យយាយនឹងរលំរលាយរលាយតែមិនឲ្យខុសច្បាប់ទេពីរដងណាខ្ញុំសង្កេតល្មុនថោកមកខ្ញុំលើកទី2នេះអាលោមលីងាកមកខ្ញុំទៀតរាល់ថ្ងៃដែរមានគិតក្នុងចិត្តទេអាលោមលីណានិយាយ3នាក់ណានិយាយ3នាក់សុំស្បាត់និយាយឲ្យចំគឺថាហូបបាយអ្នកណាមិនភ្លេចគុណអ្នកនោះទេគឺគេហៅថាបាទហូបបាយអ្នកណាយករសារអ្នកហ្នឹងហ្នឹងគឺទៀមទីអាលីហៅអាលីហៅអីអាលីហៅពីបាយអ្នកណាយករសារអ្នកហ្នឹងហ្នឹងឥឡូវខ្ញុំចេះខ្ញុំនឹងធ្វើឲ្យយាយនឹងក្រតែមិនឲ្យប៉ះពាល់ដល់យាយនឹងទេយើងធ្វើណែយ៉ាប្រមូលយាយប៉ែនប្រមូលយាយនឹងឲ្យធ្វើពួកម៉ាក់បងទាំងពីរឲ្យដើម្បីឲ្យគ្រោះអត់ប្រមូលយាយនឹងនេះពួកបងទាំងពីរគ្រោះស្រាប់ធ្វើពួកម៉ាក់ឲ្យដើរតាមទៅកន្លងមកឲ្យទៅពីរគ្រោះគេមានវិទ្យាសាស្ត្រគេវិទ្យាសាស្ត្រណកាប៉ះណកាឥឡូវលោកចាស់មិនបាច់បារម្ភទេខ្ញុំនឹងធ្វើឲ្យបានស្រេចយ៉ាងចំបើមិនបានសម្រេចបើមិនបានសម្រេចលោកប្រជាប្រជ័យប្រជ័យហើយហើយជើលខ្លាច់គាត់តាមតើតែយើងមិនជិះដូចអត់ទុកចិត្តមេឃអត់ទុកចិត្តផ្កាយមិនហ្នឹងអាម៉ាមានវិធីសាស្ត្រមួយអត់ប៉ះពាល់យាយហ្នឹងតែមានមួយទៀតល្អហើយចំណាញ់យើងទៀតអញវិញអញជាថាទៅរួចខ្លួនអញរូនឃើញហ្នឹងពូម៉ាអាឯងឃើញចៅយាយទាំងពីរតំណងណានេះម៉េចឯងទៀតតាមទៀតអញខ្វះតាមខ្លួនអើបើយើងញ៉ែចៅគាត់បានអើចៅគាត់មិនប្រពន្ធយើងអើហើយមិនប្លង់ផ្ទះជាប់សម្បត្តិគាត់ជាប់សម្បត្តិបុកមានមកយើងទោះមិនប្រគល់ក៏ចៅនឹងទាយកដែរចែកឯងអាចថានាងនឹងស្រឡាញ់យើងអត់មើលឯងអញខ្សែភ្នែកអញមើលតែខ្សែអញឃើញឲ្យតែឃើញអញគេទៅអេអាយរំភើបអាចចង់តែចងកសម្លាប់ខ្លួនអូតោះពូម៉ាក់សហការរីករាយបើសិនជាចឹងយើងក៏សប្បាយចិត្តដែរតោះកុំឲ្យលោកប្រជាយើងខកបំណងតែកន្លែងសួននាងនឹងអាសាដើរកន្លែងសួនអញថាបើនាងមិនព្រមរំលោភហេគុកទៀតកាលមេយើងថាកុំឲ្យប៉ះប៉ោរឿងគុករឿងច្បាប់អញថាមិនងាយទេប្រធានការស្រួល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 ស្អីស្រួលស្រួលមកឲ្យតែញ៉ែបានស្រឹសស្រួលស្រឹសចាស់ហីអត់ប្រមងាប់ទេហើយបានហើយយាយងាប់ហ្នឹងអាយយកទ្រព្យសម្បត្តិវិញអូមីអូនហើយអត់ជួយច្រើនណាហើយយើងចែកគ្នាម្នាក់ពាក់កណ្ដាលមិនតែឆ្ងល់យាយនឹងកាលបានឲ្យគេមកចូលទៅដឹងយើងពុករៀវយកស្អាតប៉ុណ្ណាចាស់មើលរៀមរាសង្ហាទេអូខ្មោចអាទឹហើយមកតែនេះយាយខ្ញុំឃើញប្រឡែងឆ្កែឲ្យមកលើស្អាតណាស់ស្រស់ណាស់ល្អណាស់ព្រះគ្មានលុយឲ្យឯងមិនសើឯងឃើញខូចចិត្តគេមិនណាលុងមកនឹងមកឈៀងហ៎គេមិនលុងកន្លែងស៊ីអារម្មណ៍អមចង់ស៊ីអារម្មណ៍ណ៎ជីវិតចូលលបងពេលហេកលអូអញច្រឡំស្រីហ៎អត់ហ៎អីមានការអីអត់មានការនិយាយមួយអូនអូនយាយអីយាយខ្ញុំការខ្ញុំប្រាប់ឲ្យហើយក៏មិនលើឆ្កែមកឡើយទៅនិយាយមួយយាយអូនឯងណានិយាយអូនឯងស្មាបងមិនដឹងថានិយាយមួយទេមកពីនេះអេចាំមេអត់មកឯងបាទអូលោកផតមកឯងមេបងឡៃរេចទឹកឲ្យបងងុយបងដាក់ថ្នាំដេកស្អាតចាំមិនមកទៅវិញឯងចាំពេលមេមកចាំមកតាមខ្ញុំប្រាប់ទៅយាយខ្ញុំឲ្យនឹងមេលោកឯងហ្នឹងត្រូវស៊ីសិតគ្នាអូយកុំហៅលោកលោកចឹងហៅបងហៅបងបានព្រោះស្ដាប់តែយាយពួកជនពៀលអានេះអានេះអាហាសនីមកអីគេហ៎យើងគឺអាហារយហារហើយអីផ្ទះចិត្តគ្រាធ្វើអត់ស្គាល់ហ៎អេអញវាភ្លេចឈ្មោះហើយឈ្មោះវារៀងមីពេកឈួតមិនកន្លែងហ្នឹងមានតែ2អ្នកទេ2អត់មាន2ទេអត់មានបោកដាក់អីមួយទៀតចូលតែដាក់បោកអាហ្នឹងអត់កើតសូមបីតែគោ
ក្របីក៏មានម្ចាស់មើលថែរសាដែរហាត់អីក៏មនុស្សស្រីក៏មុំគេមានម៉ែមានអីគេគេមានយាយគេត្រឹមត្រូវម៉ែអីចឹងអីយើងមានយើងមានអ្នកថែរសាឯងចេះស្អីចេញពីជីវិតយើងនេះចេញពីជីវិតយើងអាហើយចង់មករំលោភមកខាងនេះមកខាងនេះមកខាងនេះអា2 2អាឯងចង់មកធ្វើការរំលោភមនុស្សស្រីនឹងកណ្ដាវាលឯងជ្រៀតហើយណាឯងជ្រៀតនៃសេចក្តីស្នេហាយើងហើយឯងមើលកន្លែងណាដែលថាយើងរំលោភគេធ្វើស្អីគេយាយខ្សឹកនេះខ្សួននេះឯងក៏មិនទៅរកឯងមករកអីចៅយាយនឹងទៅរកណាទៅរកចឹងទៅរកយាយនឹងគាត់មិនធ្វើបុណ្យពួកឯងទាំងពីរនេះចូលទៅគេពីរអ្នកស្គួតចឹងយើងនិយាយអង្គឡាសិនទៅងប់ពួកឯងទាំងពីរយើងគិតថាម្ចាស់របស់ឯងថោកពីរនេះឯងគឺថោកកាត់ទៅម្ចាស់របស់ឯងអូមើងងាយមើងងាយត្រឹមយើងបានហើយកុំមើងងាយដល់ម្ចាស់របស់យើងម្ចាស់របស់ឯងថោកទៅពីអ្នកឯងថោកហ្នឹងចូលទៀតអូឯងដាក់ឯងវាអើលោកប្រោអើលោកប្រោចាំទៅអើយអើយបាក់យើងបាក់ដៃតិចអស់ហើយលោកប្រោអានេះទៅហៅលោកប្រោយាយមកហៅលោកប្រោកុំភ័យមកកាប់វាមានត្រូវតែណាឯងមិនត្រូវណាឯងអត់ហងអូយលោកឯងលោកយាយជොមសាច់អស់លីអូយលោកឯងជួយខ្ញុំគឺយើងដើមមកទៅស្រែឆៅយាយវិញហែងបាក់យាយវាកាច់តែមិនចាំមានកាច់ជើងហើយយាយមកហើយយាយមកម្ចាស់មានធំឯងបែកអើយលោកចាស់ស្ទាបមើលបាយច្អាបកោកអើយវាឡើងជុំទូឡើងខ្ញុំបាក់វាកាច់យាយខ្ញុំមកត្រូវខ្លាំងជាងនឹងទៀតខ្ញុំប្រាប់ឲ្យហើយខ្ញុំប្រាប់ឲ្យហើយមើលកូនចៅឲ្យស្រួលរមមករំលប់អ្នកស្រីរបស់ខ្ញុំទៅវិញម៉ែនឹងយាយមកវិញយាយមកយាយយាយស្អីស្អីអាណាគេធ្វើអីគេយាយយាយស្អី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 គាត់គាត់មកវាយខ្ញុំវិញហើយគាត់ចង់មកបៀតបៀនពួកខ្ញុំទាំងពីរនេះអីម៉ែកុំមិនមកប្រែជួយឯងប្រាប់ម្ដងម្នាក់លោកយាយប្រាប់ពីហាត់ការហ្នឹងឥឡូវអានឯងជួយដាក់ខ្លះដាក់អានឯងគាត់វាយខ្ញុំនឹងវាយប៉ុងអ្ហាអាចជំនួយយាយវាយមែនយាយវាយមែនចុះចន្ទីចន្ទីតែមកមកធ្វើខ្ញុំវាយអស់លេងវាយដែរអីដេថៃអូយវាយតែគេលោកមិនបាក់ដៃតិចបាក់ជើងកងេងកងងតែឡើយយើងគួរគិតថាខាងណាធ្ងន់ជាងខាងយាយឯងវាយខាងលើខាងនេះវាយខាងក្រោមចាអីយាយឲ្យបែកបែកអស់ពីក្របទៀតយាយត្រូវតែប្តឹងទាជំងឺចិត្តឲ្យយករត់យុទ្ធធម៌រកភាសាស្អំឲ្យចៅយាយយកស្អាតបាត់មានលុយនឹងគេដែរមិនចេះបដៅកូនចៅឲ្យមកប៉ះពៀជាមួយនឹងចៅស្រីសម្រាប់ថាយើងឥឡូវសងសំងឿចិត្តវិញមកសងសំងឿចិត្តអាចសងអាចចង់សងសមានដែរសងជំងឺចិត្តយើងភ្លាមប្រហែលយើងទៀតខ្លាំងទៀត5លានដំឡើងអូយ5លានហើយលឿនដំឡើងកូនចៅស្រីលុយហ៎មានលុយហ៎ក្រមុំនៅប្រមចារីមិនអោយពួកអាក្មេងបាប្រមុំក្រមុំប្រមចារីតែខ្ញុំបែកកំឡោះអស់លីងហើយនឹងបែកទៅអានោះអានោះអីពេលឡើយមកធ្វើកូនគេគេបែកត្រូវហើយនេះនេះនេះយាយឲ្យមកខ្ញុំប្រាប់យាយមួយសុំយាយប្រមាត់ថ្ងៃនេះអាបិសិទ្ធិគម្រក់ហ្នឹងគឺឲ្យកូនចៅមកគេហៅថាមកលោយាយមកលោមកលោបលោថ្ងៃនេះលោបថ្ងៃស្អែកប្រកាសជាអាសិទ្ធិមកលោបយាយវិញហ្នឹងគេដាក់វាគេមកលោចាប់ថ្ងៃនេះឃើញកំណត់អាថោកទេបាត់ទៅណាគេថាស្មានណាបាត់មកយាយអាពីរអ្នកហ្នឹងយាយមែនលោបតែម្ដងឯណាបើប្រាប់ពីរអ្នកហ្នឹងលោបស្ដាប់មករួមលោបពួកឯងនេះសំតែយកឲ្យគោកបីស៊ីក្បាលទេមែនទេខ្ញុំដែរគោដល់ស៊ីមនុស្សនេះមនុស្សស៊ីសាច់គោអូចាំតែឲ្យទៀតអូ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 ចុះឯងមិនយកមនុស្សទៅមកទៅយកទៅស្អីពីអ្នកហ្នឹងអើឡើយយកទៅយកទៅយកទៅអីចាំទៅខ្ញុំជ្រោះនឹងគ្នាទៅកំផៃជ្រោះជ្រោះម៉ាក់យីអីយកខ្ញុំទៅមកគេរបស់យើងមិនអាចផ្ទុកទៅឲ្យពួកមេរោងអញ្ចឹងឯងម៉ាក់មេរោងអានេះ5000ដំឡើង5000ដំឡើងឥឡូវ5000ដំឡើងខ្ញុំយកព្រមហឺអូនចាំភៀមយកលុយម្នាក់អូនឯងម្នាក់1000បង3000បានតែបានច្រើនមកខំវាយមួយមុខជាប់នេះនេះវាយជ្រះខ្ញុំអានគេវាយត្រូវហើយអាគេវាយត្រូវមកគាត់មិនវាយឲ្យគេមិនលោបខ្ញុំមកដឹងទេរឿងហ្នឹងធ្វើម៉េចឯងអត់ជួយបងគឺតែមានយុទ្ធធម៌ខាងនេះប៉ះខ្ញុំសង5000ប៉ុន្តែនោះខាងនេះបំរើយាយវាយប្រើដៃប្រើជើងប្រើដៃបំរើជើងច្បាប់គិតចាំហ្នឹងគិតមិនបាញ់វាយគាត់វិញទៅធូចគ្នាអរេគឺខ្ញុំសម្រេចថាបាទទៀលលុយគេមកវាយដូចទៀលគេមិនសមទៀលស្អីអត់មានឃើញបាញ់ឯងទេទៀលទៅឥឡូវយាយទៅមើលបាញ់នៅឥឡូវខ្ញុំទីអ5000ដំឡើងវិញ
តែបុកឃ្លីឯងស្អុយថែម1000ទេ6000ម្លឹងស្អុយស្អុយស្អុយមែនតាកញ្ចះរបស់អាកូនឯងហ្នឹងមានតម្លៃដល់ប៉ុណ្ណឹងមានតម្លៃដល់5000ម្លឹងនេះអាមួយនេះសំតែមកធម្មតាទៅស្អីស្អុយឯងឯងពីកាពីពីកាមកគេហៅទៅដេកបានអត់ទេអត់ទេពេលសបីសំដីនិយាយជិះមកក៏ស្មោះគ្រោកដែរយាយអាយាយអាចៃនេះនិយាយឆ្លើយឥឡូវឥឡូវទូទាត់គ្នាបើថានេះយាយកាត់មួយស្ថីទូនិយាយស្អុយមាត់មើលមើលអញផងអញចេះស៊ីប្រុសអញ្ចឹងទេទុកឲ្យខ្ញុំណៃអើយអើយនិយាយអំបាញ់មិនគឺប៉ះពាល់ជាការរំលោភសិទ្ធិបុរសរំលោភសិទ្ធិមនុស្សរំលោភសិទ្ធិបុរសយើងទៀតហើយចាំពីរនាក់ដល់ដំណឹងទៀត6000ដំណឹង7000ដំណឹង7000 7000ដំណឹងណៃ7000ដំណឹងស្អីឯងនឹងក្រោនៅពេលនឹងហើយឆាប់សងឯងមិនទៅវាយគេធ្វើអីបើមិនសងវាយមិនវាឆ្លើយអញអញអមនេះអាហារយអាហារយអាហារយអាណាអស់ឯងទៅវាយគេពីរនេះឆ្លើយកន្លែងណាឆ្លើយកន្លែងហីមកគេកំពុងតែឆ្កឹះឆ្កៀលចៅយាយឡើងអើអើគេឆ្កឹះទៅគេឆ្កឹះដូចឡានខូចគេឆ្កឹះដល់ចៅអាហារយវារុករឿងឲ្យកើតរឿងហើយឡើយនេះកំពុងតែកើតរោគហើយឥឡូវ500វាយបង50ពួកខ្ញុំគិតមិនអេឥឡូវមកជួលបងលុយខ្ញុំវាយថែមអញរឹបអូអញរឹបអូអញរឹបអូយកទាំងអស់ងាប់ពេញនឹងលើនឹងអញរឹបអូយកទាំងអស់យើងរស់នៅក្នុងសប្ដាហ៍ថ្ងៃលើទឹកដីដែលគេស្គាល់ថាយើងជាមនុស្សមិនថោកទាបសងឲ្យយាយចុះប៉ុណ្ណឹងយើងឲ្យពួកបាវព្រាវពីនេះសងយកតែខ្សែកមួយគ្រប់ឯង1000ហ្នឹងក្រក្នុងពេលឆាប់ឆាប់នេះហើយឲ្យយាយមិនចេះខ្វះឯងយើងរំលាយតែសំខាន់ពួកយើងថ្ងៃស្នោអរគុណខ្ញុំមានសាវខ្ញុំមានសាវមានសាវអីចង់និយាយថាអរគុណលោកយាយដែលផ្ដល់ភាពយុត្តិធម៌ឲ្យផ្លៃធ្នូអរគុណប្រាក់នេះគឺបានមកខ្ញុំខ្ញុំអ្នកគិតណាចំណែកសាច់ខ្លួនខ្ញុំឯងទូរ៉េចុះយាយឲ្យខ្ញុំពីរនាក់ទៅគាត់ទៀតទៅស្អីមកឆាប់ទៅខាត់អីអស់នេះទៅវាយគេអាចោលមានតែរឿងហ្នឹងឯងមកយើងបានប្រាក់មកអរគុណបងតាពីរណែទៅផ្ទះវិញលោកសថៃអានេះគង់តបានខ្ញុំវាយឯណាបើខ្ញុំផ្លិចលោកសថៃតូចហ៎ហ្មាច់បើខ្ញុំវាយក៏លោកសថៃឯងមិនបានប្រាក់ចឹងដែរគួរតែចែកក្រៅមកយកថាងសងសឹកឯងមិញប្រាក់ឯងសងសឹកឯងបាក់ដឹងយកលុយវិញឥឡូវបងតាពីរបាទស្វាយបាទមាសនេះគឺខ្ញុំយកទៅទុកច្បាប់បងទាំងពីរតាឈឺខ្លួនផងខ្ញុំតែពងមន់ម្នាក់មួយស្អំតោះទៅផ្ទះចិត្តបានណាក៏គូក្បាលហើយគូក្បាលអីយើងអ្នកណាក្រអ្នកណាមានដឹងហើយអញនឹងងាប់ខ្លួនចង់បាក់ដៃបាក់ជើងបាក់ដៃទៅអញយ៉ាងឆ្អាបមកកើបលុយកើបតតកែយើងកម្មអើយអញមានតែសុខចិត្តជាលបរស៊ីមានការរីចម្រើនជាពិសេសអ្នកខ្ចីលុយខ្ចីអត់ខ្វល់ខ្ចីដល់ខែយកការអត់មានការកាត់ដីកាត់សេយោអត់ដីអត់សេអោសធ្វើអ្នកបម្រើតែអត់ឲ្យកាក់ខែលឺខ្យល់កុំក្អកច្រើនពេកយាយល្បីសុគ្រៀងដូចបែកដាក់ដូចនៅណាតែចរិតខុសពីម៉ាស៊ីនដូចណាស់ល្អជាងហ៎ថោកជាងរៀមដាមទាំងបលឹមហ្មងខ្វះកន្លែងឈរមែនអញ្ចឹងចុះចំណាយលោកយាយកន្លែងយើងឈរព្រឹកបលឹមឡើងគឺយើងតែងតែកូនកូនទេសភាពយើងខ្វល់មាត់នៅកន្លែងហ្នឹងលោកយាយឈរហ្នឹងអូអត់ចង់ផុតពីប្រកាន់ដៃផងលោកយាយកំពស់សំផោះលោកយាយហើយឈរវិញផ្ទះខ្ញុំរាល់ថ្ងៃអញប្រាប់គង់តែផ្ទះនៅចិត្តគ្នាបើអីអញជន់ដានជើងជីកចេញហ្មងផងអញព្រួងកលោតឲ្យអស់ចងាយចង់នៅចិត្តទេចុះចំណែកខ្ញុំគាត់ថាខ្ញុំចង់នៅក្បែរលោកយាយចុះបើតែងផ្ទះចិត្តគេទៅអីចុះសល់គេដូនតាផ្ទះរបស់តាខ្ញុំទុកឲ្យតិចថាអញចង់កោចាស់ស៊ីស្នើខ្ចីអញខ្លួនភ័យចាំបាច់ធ្វើស្ដោះមិនចេញតែញញឹមអាចមានកម្រោងតិចតួចទេមើលទៅអូយចរិតចៅប្រុសឯងមិនបាននឹងបងស៊ីដល់បន្តិចទេអត់ដាច់
អីកោមាត់មកបាក់អត់មានបាក់មាត់ចឹងហើយចូលបើលោកនិយាយតមាត់ដែរអញចាស់ខ្ញុំក្មេងអេអញមានតមាត់មួយចឹងហេម៉េចម៉េចក្មេងតមាត់មិនបានទេអូវិញអញតែបាញ់អញបើលោកនិយាយឈឺចិត្តលោកនិយាយលោតអញមិនលោតប្រាក់អញលុយអញសោះច្រើនបើលោកនិយាយមិនលោតលោកនិយាយនៅលើនឹងចាស់ខ្ញុំដល់ម៉ោងត្រូវទៅទីបំណុលដែលគេច្បាក់ខ្ញុំអត់ទៅនេដោយលោកនិយាយទេបាយនិយាយខ្លីអូអាក្មេងកពូតកពូតចាក់ទៅអាក់ស៊ីដល់អូយចាន់ទីចាន់ទីនេះយើងនេះនេះអាលីតូលអញលួចតអាលីទាំងអស់តែឌីលឌីលអឺចៅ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 តែចៅកណេះតិចណេះយើងលួចបានច្រើនយើងច្រើនដែរតែយើងដាក់ខាងក្នុងចកេះហ្នឹងណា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 កុំឲ្យបែកកាងអស់នេះមកសហការអូរាប់អានគ្នាហ្នឹងឯងកុំប្រាប់ច្បាស់យំមកនេះចៅចាប់ចៅត្រូវតែជួបចៅតាមត្រូវសហការជាមួយចៅឥឡូវយើងចេះទៅប្តីចៅប្រពន្ធចៅអូយអញ្ចឹងក៏បានគឺយើងចាស់កូនទុំពោះពុកចៅទៀតណាអូយសំដានណាសំដានយើងបានប្តីក្មេងឃើញចៅឲ្យបានប្តីក្មេងបន្លួចដូចគ្នាទៀតណែណែចាំយើងឥឡូវយើងចេះយើងកុំឲ្យបែកទ្រពរូបបើយើងកាលណាគេដឹងយើងងាប់ទាំងអស់គ្នាឥឡូវយើងចងក្រងគ្នាហើយទៅរួចអត់ប្រពន្ធហើយទៅរួចអញបិទមុខហ្នឹងអញលោកដីតើមើលអញរត់ឆ្នាំឥឡូវយើងធ្វើលោកដីលឿនសន្តានាព្រោះយើងចោលដូចគ្នាហ្នឹងហើយពេលដល់ពេលយប់លោកដីយកកម្មាក្របមកក្របមុខព្រោះអូនវាចាស់មិនអីទេចាស់ប៉ុណ្ណាអាចនៅញ៉ាំបានណែអឺហើយនិយាយច្រើនណាស់តើមកតាន់រៀងនេះខ្ញុំឥឡូវយើងបែកគ្នាសិនយើងយកបែកនឹងបែកចឹងវិញចាំតាំនេះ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 មើលក្រៅជួយមិនទៅមកទៅខាងនោះទៅមកទៅខាងនោះមកតាមខ្ញុំទៅអីបញ្ញាអត់ចាំខ្ញុំទៅណីទេទៅសិនទៅហើយយកទៅមានខូចចុះមករក់នេះមកកុំវត្ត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 សំខាន់លក្ខការយើងនៅតែចែកនៅនឹងលឺដល់គេបាទពួកម៉ាក់ខ្ញុំវាយកដែលថាយកទៅទុកយើងរកបានមកយើងយកទៅទុកដាក់ធនាគារហើយរកទៀតអត់ឆ្លាតអត់បំបែកគ្នាមួយបាទខ្ញុំគិតហើយហើយឥឡូវចែកដែលថាយើងថ្ងៃមុនហ្នឹងខ្ញុំនិយាយដូចរឿងជ្រុលជ្រួសខ្ញុំថារាប់អានជាសង្សារអញ្ចឹងហីជាប្តីប្រពន្ធតែមើលទៅដូចវាធ្ងន់ធរណីពេក